ប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីសហការគ្នាចេញដីកាតាមចាប់ជនសង្ស័យ34នាក់ពាក់ព័ន្ធនឹងអំពើឆបោកតាមអនឡាញនៅប្រទេសកម្ពុជានេះមិនមែនជាព័ត៌មានថ្មីក្តៅកគុកទេតាមពិតប្រទេសម៉ាឡេស៊ីជើងក្រោយប្រទេសសិង្ហបុរីទេប្រទេសសិង្ហបុរីទេព្រោះអីសិង្ហបុរីបានចេញដីកាតាមចាប់ជនសង្ស័យចំនួន34នាក់ហ្នឹងគឺនេះជាថ្ងៃទី2ទៅហើយព្រោះប្រទេសសិង្ហបុរីបានសង្ស័យថាយ៉ាងហោចណាស់ក៏មានជនជាតិដែលជារបស់ខ្លួនណាប្រជាប្រដ្ឋរបស់ខ្លួនដែលជាជនជាតិសិង្ហបុរីតែម្ដង27នាក់ហើយនឹងមានជនជាតិម៉ាឡេ7នាក់នៅក្នុងហ្នឹងគឺសរុបទៅ34នាក់ដែលពួកគាត់សង្ស័យថាជាប់ពាក់ព័ន្ធនឹងអក្រិតកម្មឆបោកអនឡាញនៅប្រទេសកម្ពុជាដែលយើងដឹងហើយថ្មីនេះគឺក៏ក្រើកពេញផ្ទៃពិភពលោកអំពីមុខមាត់នឹងគេដ៏អាស្រូវរបស់ប្រទេសកម្ពុជារឿងពាក់ព័ន្ធនឹងបនលបែងឆបោកឬក៏អំពើឆបោកអនឡាញដែលជាក្រុមសម្ព័ន្ធមានអង្គការចាត់តាំងចាក់ស្រេះដែលនៅក្នុងនោះពាក់ព័ន្ធនឹងលោកចិនស៊ីដែលមានសញ្ជាតិកម្ពុជានិងជាទីប្រឹក្សារបស់លោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនផងហើយសហគមន៍អន្តរជាតិគេបានចាត់ការយ៉ាងចាស់ដៃហើយក៏អត់មានបងអង្គដៃដែរបណ្ដាលម៉ោងនេះគឺអត់មាននរណាសម្រាប់ដៃសោះហើយទាំងអស់គ្នាគឺដឹងថាឫសគល់នៃបញ្ហាគឺនៅប្រទេសកម្ពុជាដូច្នេះកម្ពុជាយើងคล้ายទៅជាចំណុចដ៏ក្តៅកគុកនៅលើពិភពលោកដែលគេមើលមកថាជាមជ្ឈមណ្ឌលជួញដូរឆបោកនិងអកតកម្មអនឡាញយ៉ាងក៏ក្រើកពេញពិភពលោកកាលមុនយើងបកកាយបានគ្រប់យ៉ាងដោយសារអីពេលគេមានរបាយការណ៍អីក៏យើងថានោះជារបាយការណ៍មើលងាយបន្ទាបបន្ថោកតម្លៃប្រទេសកម្ពុជាលៀបពណ៌កេងចំណេញនយោបាយធ្វើឲ្យចំណេញតែបកប្រឆាំងអីឡាក់នឹងឡាក់ដោយសារតែរដ្ឋាភិបាលគិតថាអាចនឹងធ្វើរឿងនេះដោយខ្លួនឯងមិនចាត់ការចឹងដោះសារជាជាងដោះស្រាយនិយាយការពារជាជាងនិយាយការពិតព្រោះកម្ពុជាបិទមាត់ចិត្តឈឹងបានតើតែរឿងនេះផ្ទុះចេញទៅលើឆាកអន្តរជាតិបានអន្តរជាតិជួយអន្តរាគមន៍ទៅកុំអីអត់មានរឿងដោះស្រាយបែបនេះទេហើយនិយាយទៅកម្ពុជាសប្ងៃអរគុណអាមេរិកមិនអរគុណអាមេរិករឿងខ្លាយទៅជាជនរងគ្រោះកុំតែមានជនជាតិអាមេរិករាប់លានអ្នកដែលខ្លាយទៅជាជនរងគ្រោះមិនរាប់លានរាប់សែនអ្នកហើយនឹងមានជនដទៃទៀតរហូតដល់អាចខ្ទង់លានអ្នកឯនោះដែលខ្លាយជាជនរងគ្រោះដោយសារតែអំពើឆបោកអនឡាញនៅកម្ពុជានឹងឯងដែលអាមេរិកចាត់ការបើកុំអាមេរិកចាត់ការក៏ប្រទេសដទៃទៀតនឹងស្ងាត់ទៅបាត់អស់ទៀតហើយដល់អញ្ចឹងទៅវាថាវាមានរឿងពីរវាជាកម្មអកុសលសម្រាប់កម្ពុជានៅក្នុងន័យថាមុខមាត់ប្រទេសជាតិយើងគឺអាប់អួរអាក្រក់នៅលើឆាកអន្តរជាតិតាក់ទងនឹងការឆបោកអនឡាញប៉ុន្តែវាជាគេហៅថាកុសលមួយគឺជាអំពើគេពរជ័យមួយនៅក្នុងគ្រោះនឹងដែរពរជ័យសម្រាប់មិនមែនអ្នកដឹកនាំរដ្ឋាភិបាលកម្ពុជាទេមិនមែនក្រុមបកពួកនៃការដឹកនាំប្រទេសសប្ងៃគឺពរជ័យដល់ប្រជាពលរដ្ឋខ្មែរទាំង17លាននាក់ដែលបានរឿងនេះកើតឡើងទៅវាដូចបោសសម្បុកនឹងមួយក្នុងពេលមួយសារទៅព្រោះរដ្ឋាភិបាលអត់អាចដោះស្រាយអីបានទេនៅតែដោះសារការពារអញ្ចឹងដល់ពេលរឿងនេះកើតឡើងលើពិភពលោកគេចាប់ផ្ដើមដោះស្រាយទៅធ្វើឲ្យយើងសំណាងទាំងអស់គ្នាដែរអញ្ចឹងភ័ព្វវាសនារបស់កម្ពុជាមិនមែនអាស្រ័យទៅលើរដ្ឋាភិបាលកម្ពុជាទេគឺអាស្រ័យដោយសារតែជនរងគ្រោះនឹងវារាយប៉ាយច្រើនពេកហើយខ្ញុំនឹកឃើញរឿងនេះដល់អារឿងដែលថារឿងឆ្មាកដោដែលមាននៅក្នុងផ្ទះមួយដែលឆ្មានៅពេលដែលកដោប្រាប់ថាម្ចាស់ផ្ទះដាក់ថ្នាំកដោសម្រាប់សត្វកដោនៅក្នុងផ្ទះអញ្ចឹងកដោមកពិតឆ្មាថាជួយមើលផងកដោកូនខ្ញុំឯងអាចងាប់ដោយសារតែរឿងថ្នាំដែលម្ចាស់ផ្ទះដាក់នឹងហើយដល់ពេលហើយឆ្មាគេថាអត់មានខ្វល់អីផងព្រោះរឿងកដោរឿងឆ្មាព្រោះរឿងខុសគ្នាឯណាមួយឆ្មាមិនសូវត្រូវជាមួយកដោផងអញ្ចឹងអត់ចាត់ការរឿងនេះទេដល់តែពេលចំណេះការក្រោយមកកូនកដោនឹងនាំគ្នាទៅស៊ីដែលថាថ្នាំពុលហ្នឹងក៏ងាប់ពាយពេញផ្ទះហ្នឹងក៏ធំក្លិនស្អុយរលួយពេញផ្ទះហ្នឹងម្ចាស់ផ្ទះហ្នឹងក៏នៅមិនបានហ្នឹងក៏ឆ្លោះគ្នាររឿងរហូតផ្អើលដល់ទាំងឆ្មាដល់ទាំងអីទាំងអស់អាកដោក៏ងាប់អាឆ្មាក៏លែងនៅបានសោយសុខវាយផ្អើលទាំងអស់គ្នាដូច្នេះរឿងនេះគឺគាត់តែថាតកតងនឹងថាពេលស្អីក៏ដោយតែមានរឿងអីកើតឡើងគឺតើតែថាវាមាន domino effect វាផលប៉ះពាល់អញ្ចឹងតែយើងជួយដោះស្រាយបញ្ហាមិនអាចដោះស្រាយនឹងការពាររួចខ្លួនទេតែនិយាយទៅយើងនៅស្រុកខ្មែរវាអត់មានសារព័ត៌មានឯករាជ្យអត់មានស្ថាប័នឯករាជ្យអត់មានតុលាការឯករាជ្យអត់មានប្រព័ន្ធចាត់តាំងអង្គការរដ្ឋាភិបាលដែលមានគណៈបកប្រឆាំងឯករាជ្យអង្គការសង្គមស៊ីវិលឯករាជ្យអត់មានអ្នកអាចនិយាយអីបានណាដល់អញ្ចឹងតែយកតែស្គាល់ម៉ាយកទៅសងអាចធ្លាក់ទឹកហើយអើទៅអញ្ចឹងទៅតែអានេះមកដល់ម៉ោងនេះគឺជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់ប្រទេសកម្ពុជាវាហាក់បីដូចជាព្យុះស៊ូណាមីមួយមេធំដែរឬក៏ដែលថាបក់បោកនៅលើដែនផែនពណ៌សធាកម្ពុជាលៀង
ភាពកខ្វក់ហ្នឹងមួយសារនេះតាមមិនដឹងលៀងបានប៉ុណ្ណាទេវាអាស្រ័យទៅលើម្ចាស់ផ្ទះយើងដែរព្រោះតែមើលទៅដូចជាបើកទ្វារចំហបដាបដាតែខ្ញុំចង់និយាយថារឿងរបស់លោកចិនស៊ីនេះគឺមិនមែនជារឿងតាក់ទងទៅលោកចិនស៊ីម្នាក់ឯងទេគឺវាជាសឡកពឹសព្រោះឲ្យអង្គការស្ថាប័នសហគ្រាសនឹងរាប់រយក្រុមហ៊ុនដែលពាក់ព័ន្ធចងសម្ព័ន្ធគ្នារស៊ីលៀងលុយលៀងអីហ្នឹងគឺពេញស្រុកខ្មែរឥឡូវនេះយើងឃើញតាំងពីមានលោកចិនស៊ីមានដល់លោកហ៊ុនតូមានដល់លោកអ្នកអង្គញាកុកអានមានលោកលីយ៉ុងផាត់ចោះមុនទៀតមានលោកទ្រីភិបមានលោកស្អីអង្គញាមហាមន្ត្រីអីមកកណោហ្នឹងតើយ៉ាងម៉េចស្ងាត់ឈឹងមកយោមកហើយហ្នឹងឥឡូវនេះតាមអ្វីដែលជាដីការបស់ប្រទេសសង្ហបុរីនេះតាមពិតសង្ហបុរីចេញមុនម៉ាឡេគេចេញតាមចាប់មនុស្ស34នាក់ហ្នឹងមានម៉ាឡេ7នាក់មានសង្ហបុរី27ចឹង34តតែពេលចេញហើយថ្ងៃនេះគឺរដ្ឋាភិបាលម៉ាឡេស៊ីគេចេញដីកាតាមចាប់ដែរគឺតាមចាប់7នាក់ដែលខាងរដ្ឋាភិបាលសង្ហបុរីរកឃើញថាជាជនជាតិម៉ាឡេស៊ីពាក់ព័ន្ធនឹងអំពើឆបោកនៅឯប្រទេសកម្ពុជាយើងគឺអំពើទុករហូតដល់ប្រទេសគ្រប់គ្នាចឹងទៀតដែលមិនថាតែអំពើទុកតែប្រជាប្រដ្ឋខ្លួនឯងមុខមាត់ខ្លួនឯងឥឡូវទៅលើឆាកអន្តរជាតិអំពើទុកទាំងអស់អំពើទុកដល់ណាទៀតកូរ៉េខាងត្បូងប្រហែលថ្ងៃមុនទៅធនាគារកូរ៉េខាងត្បូងហ្នឹងបង្កក់សាច់ប្រាក់របស់ក្រុមធនាគារ Prince ឬក្រុមហ៊ុន Prince នៅក្នុងប្រទេសកម្ពុជាដល់ខ្ទង់លានដុល្លារហើយសហចក្រភពអង់គ្លេសគឺទៅបង្កក់ប្រាក់ក្រុមហ៊ុន Prince ហ្នឹងនិងអង្គការ Agency ហ្នឹងដល់ទៅជាង$100 100 លានដុល្លារបង្កក់ទ្រព្យសម្បត្តិមកកណោឥឡូវនេះគឺថ្មីនេះមានការបង្កក់ប្រាក់នៅសិង្ហបុរីតាក់ទងនឹងក្រុមហ៊ុនលោក Agency ហ្នឹងទៅទៀតគឺមានទាំងចលនាទ្រព្យមានទាំងរថយន្តមានទាំងអីផងគឺជាទឹកប្រាក់ជាង$100 លានទៀតហើយអាមេរិកនេះគឺ$1,000 លាន$15,000 លានជា cryptocurrency ដែលប៉ះពាល់ដល់ជនរងគ្រោះនៅអាមេរិកដូច្នេះវាចាក់ស្រោចទាំងអស់នៅសង្ខ្មែរហ្នឹងគឺសំដៅទៅលើលោកចិនស៊ីហ្នឹងមួយហើយនឹងមានហេដ្ឋារចនាសម្ព័ន្ធគាត់មកកណោអង្គការក្រុមហ៊ុនបិទសម្ព័ន្ធរបស់គាត់មកកណោហ្នឹងដែលនៅពាក់ព័ន្ធគ្នាហ្នឹងហើយបើតាមអ្វីដែលជាសេចក្តីថ្លែងការណ៍របស់ប៉ូលីសម៉ាឡេស៊ីដែលចេញផ្សាយនៅថ្ងៃនេះហ្នឹងគឺខាងម៉ាឡេគឺគេផ្ដោតទៅលើតែទាំង7នាក់ដែលជាជនជាតិម៉ាឡេទេប៉ុន្តែរឿងសង្ហបុរីគឺគាត់ផ្ដោតទាំង34នាក់ដោយទាំងសង្ហបុរី27និងម៉ាឡេ7នាក់ហ្នឹងផងប៉ុន្តែអ្វីទាំងអស់ហ្នឹងគឺសុទ្ធតែពាក់ព័ន្ធនៅប្រទេសកម្ពុជាជាអក្រិតកម្មឆ្លងដែនប៉ុន្តែមានមជ្ឈមណ្ឌលនៅចំកណ្ដាលប្រទេសកម្ពុជានឹងតែម្ដងអញ្ចឹងអ្វីគឺគេចាក់ស្រោចមកលើយើងគ្រប់គ្នាហើយបើតាមអ្វីដែលរាយការណ៍គឺទាំងម៉ាឡេស៊ីទាំងសិង្ហបុរីហ្នឹងថាអង្គការចាត់តាំងហ្នឹងមានបណ្ដាញក្រុមហ៊ុនដែលចាក់តនៅក្នុងករណីឆបោកហ្នឹងដែលគេពងស៊ើបអង្កេតហ្នឹងជាង400ក្រុមហ៊ុនឬក៏បណ្ដាញដែលច្រើនសន្ធឹកមែនតើហើយទាំងអស់ហ្នឹងមានហេដ្ឋារចនាសម្ព័ន្ធដែលជាគ្រឹះនៅឯប្រទេសកម្ពុជាខ្ញុំនិយាយទៅគឺហេតុអីបានជាអំពើឆបោកដែលមានមជ្ឈមណ្ឌលយ៉ាងច្រើនបែបនេះហើយយើងអាចនឹងរីកស្គុះស្គាយនៅប្រទេសកម្ពុជាបានរហូតតតែគេបង្ក្រាបបានតើអាជ្ញាធរកម្ពុជាអត់បានចាត់ការអីសោះឬក៏យ៉ាងម៉េចព្រោះថាមិនមែនរឿងនេះរឿងថ្មីទេគឺអង្គការសហប្រជាជាតិក៏គេរកឃើញរាប់ឆ្នាំហើយអង្គការសិទ្ធិមនុស្សក៏រកឃើញរហូតអាមេរិកក៏បានដាក់ទណ្ឌកម្មអីជាហូរហែប៉ុន្តែវាអត់ដែលមានចំណាត់ការអីទៅតែពេលនេះហើយពេលនេះគឺទៅតែចំណាត់ការនេះមាននៅពេលដែលមានចំនួនជាមួយថៃទៀតអញ្ចឹងយើងមានចង្រៃមែនតើឆ្លោះជាមួយថៃហ្នឹងបើយើងនិយាយណាវាចង្រៃហើយគឺធ្វើឲ្យយើងមានបញ្ហាគេយកដីយើង10កន្លែងជាងដោយតាំងពីច្រកអានសេះភ្នំទ្របប្រាសាទតាមាន់ធំតាមាន់តូចឥឡូវដល់ច្រកដែលណែភូមិជោគជ័យភូមិព្រៃច័ន្ទអីចឹងលាក់អីចឹងឈូសឆាយដីដាក់បលាលុះអីចឹងអាហ្នឹងយើងបាត់ឲ្យស្លាប់ទៅហ៊ានយើងអស់រាប់10នាក់ហើយត្រូវគេចាប់យើងយកទៅធ្វើចំណាប់ខាង8 10នាក់ទំនាក់ទំនងយើងហ្នឹងគឺល្អកកជាមួយគ្នាលាក់បញ្ហាសេដ្ឋកិច្ចបញ្ហាអត់ការងារធ្វើបញ្ហាអី100ជំពូកវាចង្រៃមែនហើយក៏ប៉ុន្តែក៏វាមានលទ្ធផលល្អដែរបើថាកុំមានអាបញ្ហាហ្នឹងអត់មានកក្រើករឿងនេះព្រោះអីកក្រើករឿងនេះដោយសារអីថៃគេដាក់សម្ពាធកម្ពុជាយើងខ្លាំងដែររឿងការឆបោកអនឡាញថៃគេគិតថាយើងនឹងវាហៀឆបោកអនឡាញនឹងទៅដល់ប្រទេសគេទៀតហើយកន្លងមកកម្ពុជាថាអត់មានទេថៃក៏ក្រើកពេញផ្ទៃប្រទេសមកចោតកម្ពុជាអីចឹងយើងនិយាយទៅគឺយើងដោះសារបានរហូតដែរកាលនោះសមកម្ពុជាចង់និយាយថាថៃទម្លាក់កំហុសលើយើងគឺយើងឆ្លើយសមមែនតើតែដល់ពេលគេចាប់ផ្ដើមថាមានមជ្ឈមណ្ឌលឆបោកនៅប៉ោយប៉ែតនៅអូស្មាច់នៅអីតាក់តងនឹងអុកញ៉ាមកកណោក៏ដឹកអីទៅហើយចាប់ផ្ដើមមករឿងអ្នកអុកញ៉ាកុកអានចាប់ផ្ដើមមករឿងអុកញ៉ាលីយ៉ុងផាត់ដកសញ្ជាតិដកអីទៅឃើញវារៀលដាលមកទាំងអស់ទៅវានៅលើគោកទាំងអស់ដល់អញ្ចឹងទៅអាហ្នឹងវាคล้ายទៅជាការពិតហើយថៃគេបង្ខំយើងឲ្យ
ព្រមកិច្ចសន្យានិងកិច្ចព្រមព្រៀងមួយដែលមាន4លក្ខខណ្ឌនៅក្នុងនោះលក្ខខណ្ឌមួយគឺប្រយុទ្ធប្រឆាំងការជួញដូរឆបោកអនឡាញនឹងដែរហើយតែយើងក៏ព្រមតាមលក្ខខណ្ឌហ្នឹងឥឡូវទទួលស្គាល់ថាវាពិតជាមានអញ្ចឹងហើយត្រូវសហការហើយមិនត្រឹមសហការជាមួយថៃទេឥឡូវលោកហ៊ុនម៉ាណែតបានបោះដៃដល់ទៅ FBI ទៀតពីមុនមកដែលបានបោះដៃទៅ FBI ឯណាលោកហើយកុំថាឡើយដល់បោះដៃទៅឲ្យ FBI ទទួលស្គាល់តែការពិតថាខ្លួនយើងមានបញ្ហាហ្នឹងអត់ផងព្រោះអីដើម្បីការពារអង្គការទាំងអស់នោះដែលជាហឹបប្រាក់ដើម្បីជួយគណៈបកប្រជាជនកម្ពុជាជួយរដ្ឋាភិបាលដើម្បីឲ្យមានលទ្ធភាពបង្ក្រាបប្រជាពលរដ្ឋអីហូរហែមកដល់ពេលឥឡូវវានៅលើគោកពេកហើយប្រជាពលរដ្ឋក៏ឃើញមុខមាត់យើងក៏លំបាកបញ្ហាជាមួយថៃសម្ពាធគ្រប់បែបយ៉ាងក៏មានការប្រែប្រួលវាជាផលល្អសម្រាប់កម្ពុជាដែរប្រជាពលរដ្ឋ17លាននាក់ក៏អាចថាជាភ័ព្វព្រេងវាសនាមួយដែលថាដល់ដំណាក់កាលដែលតលតែទុំជោអញ្ចឹងទៅវាអត់